សួស្តីមិត្តភក្តិទាំងអស់គ្នាហើយអ្នកដែលនិយមប្រើសង្គម YouTube ហើយថ្ងៃនេះខ្ញុំបានមានវីដេអូមួយដែលចង់ប្រាប់អ្នកទាំងអស់គ្នាតើអ្វីទៅគឺជា Spam Spam នោះគឺជាទម្លាប់អាក្រក់របស់យើងតែនៅក្នុង YouTube របស់យើងហ្នឹងហើយ Spam Spam មានពីរប្រភេទគឺ Spam Email ហើយ Spam Videoហ្នឹងហើយតាហើយមុននឹងបើសិនជាពេញចិត្តវីដេអូមួយហ្នឹងសូមជួយចុច Subscribe នៅ Channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃបាទតាឥឡូវយើងចូលទៅកាន់ YouTube របស់គ្នាហ្នឹងហើយគាត់នឹងចង់ប្រាប់ថាspam នឹងវាគ្មានអីថាបបាទេ spam មានពីរប្រភេទវិញខ្ញុំនិយាយអញ្ចឹង spam គឺ spam email របស់យើងហើយនឹង spam video ហើយ spam common comment ហ្នឹងហើយ spam ដូចខ្ញុំបញ្ជាក់ពីខាងដើមអញ្ចឹង spam គឺជាទឡអក្រក់របស់យើងទេហ្នឹងហើយឧទោឥឡូវខ្ញុំឧទោ spam email មួយ spam email បើថាអ្វីទៅគឺ spam spam បើថាឧទាហរណ៍ក្នុង YouTube មួយយើងមាន account YouTube មួយអញ្ចឹង account ហ្នឹងយើងអត់បានលេងនៅក្នុងអីផ្សេងទេយើងគិតតែលេងក្នុង YouTube អាហ្នឹងគេហៅជា spam ធ្វើឲ្យក្រុមហ៊ុន YouTube វាគិតថាយើងហ្នឹងចាំតែគេយកផលចំណេញពីវាទេវាអត់បានគិតថាយើងហ្នឹងជួយឲ្យវារីកចម្រើនអីវាអត់គិតអញ្ចឹងឯងសំខាន់ឲ្យតែវាគិតថាយើងគេទៅយកផលវាគឺវាបិទបើយើងចោលហ្មងហ្នឹងហើយហើយមានអ្នកមួយចំនួនដែលគាត់ comment សួរថាម៉េចបងខ្ញុំហៅវីដេអូអត់ដែលជាប់ copyright អត់បានយករបស់គេមិនបានក្រុមហ៊ុនជាចោលអញ្ចឹងតែខ្ញុំបញ្ចូលតើគាត់ថាយីទៅអាហ្នឹងមកពី spam របស់យើងយើងត្រឡប់ត្រក់នៅក្នុង comment មួយឬមួយក៏ក្នុង YouTube មួយចុះថាជាធម្មតារបស់យើង email របស់យើងមួយយើងត្រូវតែលេងក្នុង YouTube ផងហើយលេងក្នុងក្នុង website អីមួយអញ្ចឹងយើងត្រូវតែ look in account របស់យើងចូលក្នុងwebsite ណាមួយដើម្បីធ្វើឲ្យ website ហ្នឹងគាត់ទទួលទូស្គាល់ account របស់យើងហើយវានៅមួយងាយបាត់ទេ account របស់យើងហ្នឹងបើសិនជាយើងគិតតែលេងដាក់ទៅក្នុង YouTube សម្រាប់ទៅរត់ទៅលុយ account ហ្នឹងយើងបានប្រាទៅឯផ្សេងទេយើងប្រឈមមុខនឹងការបិទឆ្នែលចោលអញ្ចឹងធ្វើឲ្យយើងធ្វើឲ្យក្រុមហ៊ុន YouTube ពីដាក់ថាយើងចេះchannel ហ្នឹងអត់ជួយថារកផលចំណេញទៅ YouTube វិញឯងកាន់តែជួយធ្វើឲ្យកាន់ចាំតែយកផលចំណេញពី YouTube អញ្ចឹងគឺវាធ្វើយ៉ាងណាដើម្បីឲ្យ channel របស់យើងគឺខូចឯងអញ្ចឹងទោះបីយើងមិនបានផុសវីដេអូដែលជាប់ copyright ទៅឲ្យគេឬមួយក៏វីដេអូហ្នឹងវាជាប់កម្មសិទ្ធិរបស់គេក៏វាត្រូវលុបអស់ដដែលហ្នឹងហើយអញ្ចឹងដើម្បីកុំឲ្យវាបិទ account វាមានវិធី4យ៉ាងដែលយើងចង់និយាយទី1សង្គមធ្វើឲ្យវីដេអូរបស់យើងមាន spam ច្រើនពេកហើយនឹង channel របស់យើងមាន spam ច្រើនពេកហ្នឹងហើយហើយដោយខ្ញុំបានបញ្ជាក់ខាងលើអញ្ចឹងនិយាយទៅថាហើយចំណុចទី3គឺសង្គមផុសវីដេអូដែលជាប់ copyright ហ្នឹងហើយអូខេឥឡូវមានហេតុផលមួយទៀតដែរហើយតោះឥឡូវខ្ញុំចូលពន្យល់ពីអ្នកគ្នាអំពី spam នៅក្នុងវីដេអូរបស់យើងចាំវីដេអូហើយ spam នឹងក៏បានន័យថាម៉េច spam បែរថាឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍ថាខ្ញុំនឹងផលវីដេអូមួយ
hai video nó nhận thua này để tới nhận đặt tha xong chưa chưa subscribe nâng click bạn chưa nào bởi tôi bạn video thứ mấy anh đang hai cái thằng spam video bởi dương cái gì là cái đó bởi dương cô ca bởi YouTube việt ở dương đại chẳng tì vì ở dương đặt tha vì ở thì dương đặt ông pi chưa đón chưa này đang ngày giờ đã đặt xong chui click xong chui subscribe xong chui share chui like chui ấy anh đang comment sao thôi tham đa tới hỏi một cái spam comment bài tha ô thôi đại dương cho ấy kê cho subscribe mà dương với nhá nè cứ tha xung chung xung chung cho subscribe nơi channel dương vinh pho hay chiều bàn chú subscribe channel nè tôi hỏi nâng cô chia bà nhà hà môi đài sạp nè ngọc lôi tam YouTube công thi dương dưới này dương quân chân vị tổ nâng dương con tay thật chân chân vị tổ bọn nè hay trên công thanh này đang chơi trên video bao nhóm bình cho là hay trắng về bàn thì công thanh xong chung ở xong công chung chơi cho subscribe chẳng đâu công chẳng đây bị ca để ok chẳng ngay nâng cư miên tài và nắng hay xong chơi cho subscribe này channel bao nhóm phóng bye bye.